dương thưa tầm nào mà đo cầm thay bà sát nơi nơi phía thằng lấy nơi nó cái bàn cơ bà sát nó cơ vốn miền cầm tu bay nơi lưu cầm thay bà sát nắng hơi lời cầm đá hơi bọn thưa tầm bay hơi bà hạt sát bà châu hay cầm tu ôm song khang cầm tu khang chương xâm rạp ហើយអឺអត្នាអន្តរវរម័នជាស្ត្រីរីជ័យស្ត្រីបាយដល់ខាងត្បូងសម្រាប់ថ្នាក់ជ័យវរម័នអឺមេតបអីហ្នឹងចេញចូលហើយដល់ផ្លូវនេះផ្លូវនេះមានពីរដែរនៅខាងជើងមួយត្បូងមួយសម្រាប់ប្រជាពលរដ្ឋខាងនេះបុរសហើយខាងនោះស្ត្រី បាទប្រាសាទនគរអន្តពលបុរីគេតែងហៅថានគរវត្តសព្វថ្ងៃនគរវត្តហ្នឹងបើយើងប្រែជាភាសាបាលីយើងអានថាអ្នកក្យរៈអ្នកក្យរៈហ្នឹងប្រែមកថាជានាគបាទជានាគផ្លូវនាគអញ្ចឹងនាគជាស្ត្រីទាំងអស់ពីសម័យបុរាណហ្នឹងក្រោយពេលដែលមានអាយុចាប់ពី16ឆ្នាំទៅព្រះនាងទាំងអស់ ត្រូវបានឆ្លងកាត់សាលាមធ្យមសិក្សានៅប្រាសាទចាគ្រប់កន្លែងហ្នឹងហើយរហូតគាត់ក៏បានធ្វើដំណើរមករៀននៅទីនេះដើម្បីយកថ្នាក់សកលវិទ្យាល័យស្ត្រីនៅក្នុងហ្នឹងគេមានបង្រៀនវិជ្ជាបីឲ្យប្រនាងថែមទៀតវិជ្ជាបីហ្នឹងវិជ្ជាទី1គឺខាងចុងភៅវិជ្ជាធ្វើជាចុងភៅហើយទី2អក្សរសាស្ត្របាលីហើយនិងរបាំ បាទដល់ទី3ហ្នឹងតំបានហើយនឹងហូលប្រមួងឬក៏វិជាកាត់ដេប៉ាបាទអញ្ចឹងអ្នកនៅទីនេះថ្ងៃក្រោយទៅពេលដែលប្រឡងជាប់សញ្ញាបត្រអាដាមសិក្សាផ្នែកស្ត្រីពីដើមអាចចេញទៅវិញបានធ្វើមេភូមិមេឃុំខ្លះបានឈានទៅដល់មេស្រុកផងដែរអញ្ចឹងមកមានពាក្យមេភូមិមេឃុំមេស្រុកប្រើប្រាស់មករហូតដល់សព្វថ្ងៃផងដែរ បាទនៅក្នុងវាកំផែងប្រាសាទគេបានឃើញព្រះអង្គឆ្លាក់រូបព្រះពលាជ័យនឹងច្រើនមែនតើជាង1000រូបហើយនៅក្នុងហ្នឹងព្រះពលាជ័យនឹងមានកាយវិការ2គឺលើកដៃស្ដាំហើយនឹងលើកដៃឆ្វេងឡើងលើបាទកាយវិការនេះចង់និយាយប្រាប់យើងថាព្រះនាងពេលសោយទីមង្គលទៅព្រះអង្គទៅគួងនៅលើពពក ព្រលឹងវិញ្ញាណរបស់ព្រះអង្គហ្នឹងណាហើយពេលហ្នឹងពពកហ្នឹងក៏បានមានខ្យល់អីបក់បោកអញ្ចឹងទៅធ្វើដៃព្រះអង្គរេរាំម្ដងខាងស្ដាំទៅម្ដងខាងឆ្វេងទៅហើយនេះគឺជាចម្លាក់របស់ខ្មែរគេហៅក្បាច់ពពកសួរនៅក្នុងនេះមានក្រពុំឈូកសួរត្រូវជើងបាទហើយនៅជើងរបស់ព្រះអង្គហ្នឹងមានកង 2ចង់និយាយថាព្រះអង្គគឺជាព្រះនាងកាលដែលនៅរស់ហ្នឹងបានជាប់ថ្នាក់អាដាមសិក្សាជាស្ត្រីខ្មែរហើយដៃរបស់ព្រះអង្គហ្នឹងក៏មានកង 2ដែរនេះបាទអញ្ចឹងព្រះពលាសួរនេះគេច្រើនយកព្រះអង្គទៅប្រវល 7នៅក្នុងពិធីមង្គលការដើម្បីឲ្យព្រះនាងបានទទួលស្គាល់កូនចៅដែលបានរៀបមង្គលការហ្នឹងថាមេត្តាបិតាបានរៀបចំទុកដាក់ កូនចៅនឹងឲ្យមានប្តីមានប្រពន្ធទៅតាមប្រពៃណីទំនៀមទម្លាប់របស់ខ្មែរដោយមិនក្បត់ចាស់ទុំឬក៏ពុកម្តាយទេអញ្ចឹងហើយយើងឃើញថានៅក្នុងហ្នឹងប្រភេទរបស់ព្រះអង្គញញឹមទាំងអស់បាទអញ្ចឹងអ្នកឆ្លាក់ហ្នឹងសុទ្ធតែថ្នាក់ដ៏មសិក្សារបស់ខ្មែរបាទដែលមកប្រឡងនៅទីនេះហើយឆ្លាក់ពីព្រះអង្គទុកជាស្នាដៃរបស់គេម្នាក់មួយ ចាំមនុស្សម្នាក់ណាឆ្លាក់បានតែមួយទេមកមែនជាឆ្លាក់តាមចិត្តចឹងមុខប្រនាងតឹងប្រមាណហ្នឹងសុទ្ធតែខុសៗគ្នាបាទខុសៗគ្នាទីតិចដោយទៅតាមអ្នកឆ្លាក់ហ្នឹងព្រមតែឆ្លាក់ទាំងអស់ទាំងអ្នកហ្នឹងបាទនេះគឺជារូបចម្លាក់គេហៅថាក្បាច់សួរព្រាត់ ក្បាច់សួរព្រាត់នឹងបានត្រូវគេបំផ្លាញរូបចម្លាក់ប្រកោនេះគុំណូពោធិសត្វគង់ធ្វើវិបស្សនាដើម្បីឈោងកំណើតឲ្យពលៀងទាំងអស់ជាមេដាលោកនឹងបានឡើងពីឋានរូបមកកាន់ឋានសួគ៌នឹងប៉ុន្តែនេះគឺជារូបដែលនៅសេសសល់ហើយរូបនឹងមានការព្រួយបារម្ភខ្លាំងណាស់សពថ្ងៃ
ខ្លាយទីអំផ្លាញអញ្ចឹងហើយខ្ញុំក៏នៅពេលនេះខ្ញុំចង់ជូនតំណែងទៅដល់ខ្មែរទាំងអស់គ្នាថារូបព្រះកោនេះគំនូរពោធិសត្វដែលបានសេសសល់មួយហ្នឹងគឺយើងត្រូវនាំគ្នាជួយថែរក្សាព្រោះនេះជាភ័ស្តុតាងសំខាន់ណាស់សម្រាប់ខ្មែរដើម្បីឲ្យបានដឹងថាព្រះអង្គជាព្រះរបស់ខ្មែរមានភេទជាស្រី សូមអរគុណសួរព្រាត់ហ្នឹងចង់និយាយថាការដែលមានតាទាំងអស់ដែលគាត់មានបុត្រហ្នឹងទៅគាត់ក៏ដាច់ចិត្តធ្វើអំពើអាក្រក់ដោយជាការសម្លាប់សត្វសម្លាប់អីអីយកមកធ្វើមហោបចិញ្ចឹមបុត្រហ្នឹងអញ្ចឹងពេលដែលគាត់ស្លាប់ទៅគាត់ត្រូវទៅចុះទៅឋានរួចហើយអញ្ចឹងទៅឋានរួចហ្នឹងនៅក្រោមហ្នឹងក្រោមរូបចម្លាក់ហ្នឹងណាអូនេះឥឡូវគាត់ដាច់ចេះនេះឃើញណា ហើយបានពេលហ្នឹងគេព្រះនាងធ្វើវិបស្សនាហ្នឹងទៅគេហៅធម្មវិបស្សនាហ្នឹងអាចជួយឲ្យព្រលឹងមេត្តាទាំងអស់ក្នុងលោកហ្នឹងហើយបានចេញពីឋានរូបហ្នឹងកើតមកជាមនុស្សឬក៏ចូលទៅក្នុងឋានសួគ៌វិញបានចាសសាសនាបកោនេះគុំនោពុរិស័ទព្រះអង្គមានធម្មទេសនាដែលខ្ញុំបានទេសនៅខែតកែវគេនិយាយអំពីការដែលយើងធ្វើធម៌ទៅ ធ្វើឲ្យស្ត្រីទាំងអស់នឹងជួយទៅដល់ព្រលឹងមេត្តាបិតារបស់ខ្លួនដែលបានសាងអំពើអាក្រក់ធ្លាក់ចុះក្នុងឋានរូបហើយនៅក្នុងនោះគេមានពាក្យថាពន់ធូបច្ច័យយ៉ាស់នឹងជាភ័ស្តុតាងក្នុងពេលមរយថ្ងៃក្នុងពិធីបុណ្យចូលព្រះវស្សានឹងឯងបាទនេះនៅខាងក្នុងប្រាសាទទ្វារកំផែងព្រះអង្គលោកបានឆ្លាក់អំពីប្រវត្តិពិធីលើកព្រះខ័នដើម្បីជ្រើសរើសរោគមន្ត្រីហើយនឹង មេដឹកនាំសំខាន់ទាំងអស់របស់ខ្មែរដែលមានមកពាន់នាក់បាទអញ្ចឹងនៅក្នុងនឹងព្រះអង្គលោកបានឆ្លាក់អំពីបរិសទាំងអស់នៅក្នុងលោកនឹងខ្លះគេបកាយជីសេះខ្លះគេបាទមើលខាងរូបនោះបើតាហ្នឹងនៅពីមុខយើងនេះជីក្របីជីដំរីទៅតាមការ ដែលគេរៀនសូត្រខាងបកាយដោយផ្នែកអីអញ្ចឹងណាប៉ុន្តែយើងមើលដៃគាត់សត្វតែមានប្រខ័នអញ្ចឹងអ្នកដែលឈ្នះជ័យហ្នឹងគឺជាសញ្ញាដែលគាត់លើកប្រខ័នហ្នឹងរួចបាទអញ្ចឹងហ្នឹងគេហៅពិធីលើកព្រះខ័នកន្លែងណាឃើញព្រះខ័នអូហ្នឹងហើយឃើញនោះនេះមើលថតចន្លោះនេះក៏ឃើញច្បាស់នោះ ថ្ងៃដៃលើប្រខាន់ញ៉េណាចាចាដូចជាគេលើកកញ្ចក់ជ័យបាទអញ្ចឹងមានមកពាន់នាក់ដែលត្រូវចូលរួមលើកប្រខាន់ដែលបានជ័យជំនះហើយប្រមាណ40នាក់ទៀតអ្នកហ្នឹងអត់បានឈ្នះទេអញ្ចឹងគេយកត្រឹមមកពាន់នេះណាបាទហេតុអីមកពាន់នឹងវាត្រូវក្នុងគោរមគេហៅថ្នាក់ដឹកនាំរបស់ខ្មែរហ្នឹងគេមានតែមកពាន់រូបទេនៅក្នុងប្រទេសនគរទាំងបួនហ្នឹងណា ស្រីមកពាន់អត់ស្រីមកពាន់ប្រុសមកពាន់ស្រីមកពាន់ហ្នឹងត្រូវរៀបការម្នាក់គូមគូហ្នឹងបាទតែបានធ្វើជាមន្ត្រីគេរៀបការឲ្យភ្លាមមកបដិសេធអត់ការទេអត់បានទេតាមបដិសេធទេអត់មកមកមកលើកលើនឹងមកសិនណាចាំនិយាយហើយក៏មួយណាចាដែលនៅកដាលហើយបាទកដាល ដែលនៅកដាលហ្នឹងនៅទីក្រោមប្រទេសអន្ត្រីនោះមួយប្រទេសសឹងមួយអន្ត្រីនោះតំណាងឲ្យសូរិយវងទី2ហើយសេះដែលខ្លាខ្លាគេហៅសេះហ្នឹងតំណាងឲ្យព្រះបាទចៅសាយក្នុងនោះហ្នឹងចាបាទនេះគេនិយាយអំពីគេហៅសូរិយវងតកូល ហើយនឹងខាត់រយៈវងតកូលរបស់ខ្មែរហ្នឹងគឺការចេញពីពនាងនាពនាងនាការព្រះអង្គលោកដាក់សខាបតហើយលោកក៏បានទទួលព្រះបាទកាយដាញ់ហ្នឹងមកធ្វើជាព្រះស្វាមីចំណងដៃស្នេហារបស់ព្រះអង្គក៏មានកូនស្រី 5 នាក់កូនស្រីកណ្ដាលហ្នឹងឈ្មោះព្រះនាងពៅឬមួយក៏ហៅថាព្រះនាងសសូរិយ មួយណាមួយណាព្រះនាងពៅព្រះនាងពៅនឹងមានន័យថាអង្គុយនៅលើក្បាលម្ដាយអញ្ចឹងនៅកដាលហ្នឹងក៏មិនដែរទេហើយកំពុងតែដាក់លើភ្លើងហ្នឹងកូនពៅមិនមែនប្តីប្រពន្ធទេហើយបានព្រះនាងអមសងខាងពីនឹងជាកូនច្បងបាននៅក្នុងហ្នឹងតកោខត្តយៈវងនឹងសូរិយៈវងហ្នឹងសរុបចូលគ្នាទៅក៏បានរៀបចំបកើតឲ្យទៅជាព្រះមហាក្សត្រខ្មែររហូតមកដល់សព្វថ្ងៃ បាទមិនទាន់មានដាច់តកោខត្តយៈវងទេក៏ប៉ុន្តែសូរិយវងនឹងដាច់ហើយ
สมัยนะจ้ามาขัดแยกวงในเคยนะเคยรูปจีอันตรีนุนังนังประบาทสุริยวงตีปีดาจีไซฮานุเมียนปกมอดเวนังคือประบาทจ่าอสายมารูปใหญ่นะมาเยื่อโตมาทีคือเชียร์ลูกตายัวจ้าได้ยื่นสับไงฮาลูกตายัวของบ้านลูกตายัวจ้านั่งก็เมียนไตมาทางบูนนะตำนางเอาตื้อแตงบูนท้องตื้อแตงบูนโตจังสระโจนี่เมียนไตถึงไวลูกตายัวปลายมาหาจิตจอลลูกตานั่งเมียนเมียนท้องยังกูสาวสไตล์ได้ไปได้ปรางดูเยอะลูกตาไปเตอสับไงยังกูเมียนตายลูกตาไปอังเตได้ได้ในขนมประสาทเวียนหายหายลูกตาไปต้องเมียนเรียงเรือท่องก็เป็นตาเมียนเมียนรูปเปลี่ยนในจอบครูนก้อนในจำนวนมาป้อนอ๋อรูปนั่งมาหนังไงหนังในปรางอ่ะในรูปในปรางมาไอจังน้องจะหาลูกตาไปจังแปรมาทับเลื่องปรางเยอะเตอไอ้ดอกเปรูกาโนรูกะออกนังยอตะดานาเนียนๆไป2นะกาโนรูกะออกนังยอตะดานาบ้องนั้นน่ะหลายโดนหลายบ้าในในตรังหลายโนบ่อนน่ะในตรังให้ข้างกระดานนี่คือที่ดารูปกาวนี่คุมโนหรือรูปกลายได้คิดดักชนกนั่งบ้านนั่งไงกลายนั่งให้สับไงปรางไปไงรูปนี้ก็จะเจ้าเลยทางโป่งตับไปจ้อบ้าให้ตับไปดับไปปองตับไปนั่งดียืนหายตับไปจักนั่งคือลูกตาพลึงจังเลยขนมนั่งเมียนปีธาลูกตาไข่ได้ลูกตาจ้อลูกตาพลึงลูกตาตักเมียนบุญเมียนบุญบ้าอ๋อเชื่อลูกเชื่อตาตาแม่แม่เชื่อเย่บ้านังไงสายจักรลาบ้าแกเอาตาบ้าเรายังเติมมือรูปลูกตาตับบ้านนี่เชื่อลูกตาตีบุญเมียนพนิยมทาลูกตาตับจักบ้านในสระขมาเย่ก็หายตะลักนั่งก็อัลักหรือก็อัลักนั่งเมียนในทะเบียนมูลจังในขนมนั่งเกี่ยคืนได้บ้องนั่งเมียนดอกดำนางเอาตื้อเตียงดอกตื้อแต่งดอกเมียนตื้อเลือตื้อกระองตื้อจุ่มใบนั่งผมใบจังให้บานอังลูกชะใดนั่งเมียนปรามหางลูกตาตับจานี้เกเธอรูเรียงโตเชียงเกตักดาซาตาเกยัวคาแผ่นใดนั่งตะบานเกประกาศเอาเมียนประเทศชาติบานมันโดยตักตักนั่งไปทงเชียงใดจังใหญ่จังจังปิดตามขมาเยื่อพายจะไอ้ดังปีพบผ่านใดนึงยังไม่ยังฉบับรอนะบานเจี๊ยบอังลูกฉลาลูกตาใดนั่งเรียงโตเชียงลูกตาตักทงเชียงจังบานให้ยื่นประตอม้าทางนั้นจังเทียดตั้งบุญนั่งเมียนตาเทียดใดนั่งได้เมียนได้ดอกกลายเป็นนั่งสตัดได้ผมไปให้เมียตู้เชียงเกบ้านวัดมือตาประอังคานุทองเชียงทองเชียงทองเชียงจ้านี่บ้านนี้เชียรูเปรียมเมตตาสมบัติเมตตาสมบัตินั่งจังเยธาเปได้ยืนในกระมงปุ่มจาไรก็เอายืนสมบัติโจรีในขนมสลาแล้วก็อันตะปอดบะไรบาปเนียงเมียนสังสาหาก็เอาเรียนได้ดาสาในตีนี้ก็เรื่อยแต่เนี่ยปุ่มจาไรจังตื้อมนต์โจลมาบูเรียนเชียประชาไรบอกไม้ประเดียงตรสบอดจมูกประเดียงสมบอดนี่ประเดียงสมบอดนั่งตายก้อนเมียนกังกับบัดประสลามุดามบ่าหรือก็ยืนหายประคันสลาให้บานจักโจตะขนมครูนก้อนบ่าให้จังบานเดียงนั่งนู่มันนู่ปูมิจาไรที่เป็นนั่งเป็นสมบอดตื้อเป็นนั่งเดียงนั่งก็ตรมีบาการสลาเพลียมมั่งไปจะมาทำไมยังไปดามหายเมบาการคลาสให้หายรูนั้นเชียร์รูเมบาการหรือก็เมบาสัมบอดก็บานได้จังกิมีนเรื่องบอกเกนะมันจะฉลาดฉลาดทุกเจ้าเลยแต่ปากแก่ห้องนั้นปางเยอะเตอร์อ้อห้อยยวนเซียมไม่ประกาศเยอะเตอร์นะไปยังไงดารุหายเต็กจะโจกลงตรงบอกอังให้บอกอังก็สลับ
hay chăng bần điên tằng ọc miên bần na mùi hiên a miên luốt miên sang sa miên ai ỏi khôj pung charai nung ban tê tọ ta nưng bơ chăng mà riên nưng thiệt ỏi bần prang đê đam lơ pung charai ba rup chăm la mùi tiang ni miên tiang tông tâu trong prawat robop prea nieng so sourya đai chi prea nieng pâu robop prea nieng ni ti 2 trong rup nưng bần nieng cao ni cung nô nưng ban cuong hay miên ni prọt pi lơ hay pra niên so sourya nưng ban cuoy chbach chueng ao bmien da ba phang hay to ban su tae bmien da tha bmien da preah swamai tu pra mongkum nơi na ban chi pa niên ayu 500 chnam hay neu prâu hay pe nưng tae pa niên ko ban pra tha no preah swamai robos bot neu than prom ai no cả na tới kia châu máu cái bàn chua thì mùi bọt tới nâng bàn cầu sợi mùi đi dân mưa rụt nó miền cầu sợi mùi hai cầu sợi nó miền bè xoa mây to tiên tới bàn cầu pro phí cầu sợi mùi tiên nâng chì chào pro phí chào sợi được bao dương hai chân chào bè niên mùi tiên tất cứ nâng kháng chú bên đó bà nó miền này thầm mai nó bơ con pro thằng pi làng tới hay tục con sợi này càng cao chương nâng này nhé cha bà chẳng miền này tha môn pe đại bình yên so so địa ban chùa bà ba phu ba prom này tha prai cả là khuôn đi sai chấm rây so màu chùa phong nắng cứ bầm biệt đa bà cao đi cùng nô po sáng nắng ban tu tiên tục nuôi hai miền đường ruộng chấm lạ cái này cái lạ cũng phải lấy tăng nơi ba tăng pi nơi dương hàng bậc cai bồ đề จ้าบ่าจังนี้มีฐานจังนี้ฐานใดมาอ๋อนี่ฐานรั่วบ่านี่គេมีทวีบ่าគេบ่าให้ดอมมาฐานนั้นกาแหน่กาพวกนี้เข้าหลายจังจังชกสนานนี้ฐานรั่วให้ดอกเปเลยนั้นฐานสูฐานสูมีประมาณฐาน7 បាទណាស់សាតាមានតតាដែរនេះហៅបច្ចិតដល់ចេះចិត្តបច្ចិតបច្ចិតហ្នឹងប្រើបាទហ្នឹងគេនិយាយអំពីប្រវត្តិរបស់ព្រះនាងសុទុនត្រាណោះនោះព្រះនាងសុទុនត្រាឈរនៅក្បាក់ខាងមុខទំរីហ្នឹង ai bên yên sư tôn trá năng miền bọt pro phi bà ba ta sâu dạ vuông tì mùi hay năng bà đẹp phẹt của nế hay năng bà niên khmai càng chương xe hình nế năng ọt miền bà niên so sâu dạ nơi không năng tì chân chân dây thạc khôn bà phá ăn câu này chú mục đẹp bấy nó bấy khôn thằng bì nạ năng phá ăn lục bàn khôn bấy nè ดอกคานี้គេនិយាយអំពីពិធីលើកព្រះខានរបស់ព្រះខានឆ្វេងហ្នឹងអាមែនគេរូបពនាងនេះគួយលើកការជួបក៏អូខាននេះវិញហ្នឹងបាទនេះចាឯការសម័យពនាងនេះព្រះអង្គលោកក៏អញ្ជើញដល់ទៅគួរអាសរាដល់ទៅគួរទេវតាព្រះអង្គបំរុងហើយដល់មនុស្សម្នានៅក្នុងលោកទាំងអស់ហ្នឹង ចូលរួមលើប្រធានអ្នកណាលើប្រធានពនាងរួចបានរៀបការជាមួយពនាងធ្វើជាស្ដេចរបស់ខ្មែរប៉ុន្តែការនោះពពួកទាំងអស់គ្នានោះវាវិណាមួយលើករួចទេប៉ុន្តែព្រេងសំណាងដែលព្រះអង្គត្រូវជួបព្រះបាទកៅចាននេះរបាក់ខៃដាញ់ឃើញហ្នឹងនោះមានរូបមួយអង្គុយក្បែរពនាងនោះហើយកាន់ព្រះខាន់ហ្នឹងមានឲ្យជាប់ពនាងណាបាទហ្នឹងពនាងអង្គុយនៅមាត់ទឹកហ្នឹងឃើញទេមានសមត់ទេចា ហើយនឹងព្រះអង្គក៏បានលើកប្រខានហ្នឹងរួចហើយព្រះនាងក៏ព្រមរៀបការជាមួយព្រះអង្គដែរព្រះអង្គគឺជាមនុស្សប្រុសរត់តែខោអាវស្លៀកបានឯណាព្រះខានមានប្រខានទាំងដៃព្រះអង្គហ្នឹងនេះនៅជាប់ពនាងហ្នឹងមានមនុស្សប្រុសមួយកាន់ប្រខានតែប្រខានហ្នឹងវានៅតែដងទេអានៅតែដងអាមកណាត់នោះបែកបាត់ទៅណាអូអាហើយអញ្ចឹងយើងឃើញថា ព្រះម្ចាស់សត្រីរាជព្រះអង្គក៏ដូចជាខ្មែរមិនចង់បានប្តីជាអ្នកមានអីទេប៉ុន្តែចង់បានបរោះហ្នឹងដែលខ្លាំងប្រកែហើយចេះស្រឡាញ់ប្រទេសជាតិរបស់ខ្មែរចេះការពារប្រទេសជាតិរបស់ខ្មែរហើយចេះរក្សាសាសនារបស់ខ្មែរព្រះអង្គក៏ទទួលយក
hay pe nung prabha ban kaeng tang nung nau khnom tumnie nung ke se tha pra ang chi thlang dai pi patean dia mao chlong kat chruy marka prate chvia nung hay ma dol srok khmae thlang nung ko bai teu hay pra ang ko ot mien kha ai sia te sra tanel ko hay khmae jeung tham mien te tob lahot dol sop ngai nung teu chang mien nai tha kro na mình mình na cò chiên kia nó lừa lố nó cứ được ba khai ban nhưng hai ô mao chẳng mao sọc má chi chi thang đang mao hay đuôi hai tới ăn miếng cá ăn sườn tiền osman ta chi tuk mao té miền ná cái miền bờ bọt sọc ngay nơi khai tơ cài nắng cái miền pịa tha còn đáy bài thang nơi dịp hoa tàng đáy đó sọc ngay nắng còn đáy bài ba hai tay chi mà đòn đi chí mau miền này tham mục hai đại bệ ba cái đại những con chỉ côn nó bỏ đánh nó còn đi nâng trời chỉ bệ thì chỉ tiêu diệt trời ba là sao đi chỉ phong mình ta còn mình prom xịt khao bệ ai ấy hay còn mình prom liên sâu ở chế tăng ấy tăng o so no mình đi nâng còn mình chế à giờ còn chờ chảo khang pe đánh nâng có bấm bọc bằng còn chào từ บ่บ่บ่គាត់ចោលហេតុអីមានថ្លាងមកបាទហ្នឹងក៏គាត់ធ្វើថ្លាងមួយធំហើយដាក់គាត់នៅលើថ្លាងហ្នឹងហើយត្រូវបានដេកយួរហ្នឹងគាត់មិនតាំងដឹងតែគេលើដាក់លើថ្លាងអូហើយដូចគេក៏រុញចូលមកក្នុងសម្បត់ទៅក៏ជាអណ្ដែតអណ្ដែតមកដល់សុខស្មែហ្នឹងសុខស្មែហ្នឹងហើយឆ្លងកាត់ជ្រួយមាតកាសំងៃគេមានប្រវត្តិគេនៅជ្រួយមាតកាហ្នឹងណាជួយចេះរឿងហ្នឹងភាច្រើនដែរ អាយ៉ាវាក៏សើចដែរប្រាំងថាបបាត់ខែដាញ់លើកតមួយវាយខ្មែរជារឿងកំភ្លៃទេបាទព្រោះគេមានប្រវត្តិពិតរបស់គេណាប្រមាថខែដាញ់ហ្នឹងគាត់មកមានថាវសលៀទេហើយឃើញហើយរូបប្រឹងមាញ់សល់មាញ់អីដែលយើងបាទគាត់ស្រាទេតែណែកំពុងតែជិះហើយមានបាទហ្នឹងឃើញណាមានស្លាប់មានអីនោះមានន័យថាច្បាំងគ្នាតណ្ដើមពលៀងហ្នឹងបែរទៅជាលើកប្រខាន់នឹងរួចហើយក៏បានបើត្រឡប់ទៅស្រុកវិញអស់ទៅ មានយ៉ាមានទេវតាមានអាមានមនុស្សមនីមានប្រអិនប្រព្រំអីមកទាំងអស់ខាងនោះមានរូបប្រព្រំហ្នឹងអានមកប្រព្រំចូលមកនេះបានឆោតស្វាឃើញណាឃើញប្រព្រំនៅនេះអូដល់ហើយទៀតនេះចាបាទហ្នឹងព្រះព្រំហ្នឹងឃើញទេចាហើយនោះព្រះអិនមិនតែព្រះព្រំព្រះអិនហើយហ្នឹងណាលើប្រខាន់មនីអត់រួចទៀត អរេបកោនេះគុំដោហ្នឹងអញ្ចឹងមិនមែនថាអ្នកដែលនៅលើភពផែនដីទេដែលលើកប្រខាន់ហ្នឹងមកទាំងអស់ទោះបីពីឋានផ្សេងផ្សេងភពផ្សេងហ្នឹងគេមកដែរគេមកលើកនៅតែម្កើតលើកអត់បានទេមានន័យថាមិនមែនជាគូរបស់ព្រះនាងចាដល់មកមកបានជាគូរបស់ព្រះនាងបើជាប្របាតកាយតាញ់ហ្នឹងអត់មានខោមានអាវស្លៀកហ្នឹង ចឹងលើកនេះយើងនិយាយពីព្រះខណ្ឌមួយណាដែរគេមកលើកព្រះខណ្ឌរាជនៅស្រាព្រះវិធូសំងៃព្រះខណ្ឌរាជព្រះខណ្ឌរាជ